នៃរឿងរ៉ាវអតីតក្នុងចិត្តបងនៅតែចាំគ្រាត្រង់ត្រង់សន្យាហើយផ្ដាំតើនួនអូនអូននឹងវិលមកក្របបងស្រឡាញ់មិនដែលផ្លាស់ប្ដូរនិមលភ្លេចហើយឬអីឬចរណៃអូនមានគេថ្មីចោលរូបបងអើយនៅឯកាឬមួយក៏ពេលនេះរូបអូនមានគេហើយនឹកណាស់អូនអើយក៏ធ្វើមិនដាច់ឡើយបានជួបទៅចាំមើលតែផ្លូវចាំមើលតែផ្លូវចរណៃអូនមើលវិញមានអ្នកថ្មីលែងស្គាល់បងពេលវេលាសាងរួមគ្នាវាប្រែជាគ្មានដំឡៃរលីអង្គគ្មានសល់អ្វីសម្រាប់បងអូជឿនាងបើព្រមបើផ្លូវបើចិត្តអូនស្រឡាញ់ក៏មិនខឹងបងសោកចិត្តដែរចេញសង្ឃឹមថានាងថ្មីនោះគេល្អដៃដែលបងធ្លាប់ធ្នោមរាល់ថ្ងៃពេលនេះស្រីអូនឲ្យគេថែហើយក៏មិនខឹងបងសោកចិត្តបោះក្រោយតាមដែលអូនត្រូវចរណៃអូនវើវិញឃើញហើយពេលនេះអូនឲ្យបងអួលតាមកហេតុអ្វីនេះមូលអូនធ្វើបែបនេះថ្លៃអូនបដូរចិត្តមានអ្នកថ្មីលែងស្គាល់បងឬមួយក៏ពេលនេះរូបអូនមានគេហើយនឹកណាស់អូនអើយគួរធ្វើមិនដាច់ឡើយបានជួបទៅចាំមើលតែផ្លូវចាំមើលតែផ្លូវចរណៃអូនវើវិញឃើញហើយពេលនេះអូនឲ្យបងអួលដើមកហេតុអ្វីនេះមូលអូនធ្វើបែបនេះថ្លៃអូនបដូរចិត្តមានអ្នកថ្មីលែងស្គាល់បងអូនបដូរចិត្តថ្មីលែងស្គាល់ចិត្តអូនស្រឡាញ់ក៏មិន
បងសុកចិត្តដាចេញសង្ឃឹមថាអ្នកថ្មីនោះគេល្អដៃដែលបងធ្លាប់ធ្នំរាល់ថ្ងៃពេលនេះស្រីអូនឲ្យគេថែហើយក៏មិនខឹងបងសុកចិត្តបោះក្រោយតាមដែលអូនត្រូវចូលណៃអូនវិលវិញឃើញហើយពេលនេះអូនឲ្យបងអួលតាមកហេតុអ្វីនេះមួយអូនធ្វើបែបនេះថ្លៃអូនបដូរចិត្តមានអ្នកថ្មីលែងស្គាល់បងមួយក៏ពេលនេះរូបអូនមានគេហើយនឹកណាស់អូនអើយគួរធ្វើមិនឡើយបានជួបទៅចាំមើលតែផ្លូវចាំមើលតែផ្លូវចរណៃអូនវើវិញឃើញហើយពេលនេះអូនឲ្យបងអួរ